ចឹងផែនដីវាមានខុសៗគ្នាអាយុប៉ុនប៉ុនគ្នា251អន្តរកម្មដូចគ្នាដំណើរដូចគ្នាអាយុកើតនៅតតាំងអីនៅអីតាំងនៅបែកធ្លាយលំហដូចគ្នាតែផែនដីវាមានប្រភេទជាសារមណ្ឌលកັບគឺមានពពុទ្ធសារមណ្ឌលកັບនេះសារមណ្ឌកັບគឺមានពពុទ្ធត្រដង4អង្គហ្នឹងហើយសញ្ញកັບនេះគឺកັບ0ណាគឺអត់មានពពុទ្ធត្រដងទេណាសារកັບនេះគឺមានពពុទ្ធត្រដងមួយអង្គទេ2អង្គ3អង្គ4អង្គ5អង្គផតកັບយើងធ្លាប់ឮផតកັບផតកັບទេហ្នឹងហើយធ្លាប់ឮគឺមានពពុទ្ធត្រដង5អង្គគេកាប់ដល់ចម្រើនកាប់ដល់ចម្រើនគ្មានផែនដីណាដែលកម្រណាស់រាប់អាសង្ខ័យផែនដីរាប់សិបចំនួននៃផែនដីកម្រមានផតកັບណាស់ទេអញ្ចឹង4អង្គដែលត្រាស់ដឹងទៅផុតយើងអត់តន់ទេអាចថាយើងកំពុងតែយងយកកំណើតនៅទេវតានោះអញ្ចឹងគ្រាន់តែអាយុយើងនឹងតម្រាំទៅអស់អាយុពីទេវតាមកពេលដែលយើងមកកើតនៅផែនដីនេះដល់ឥឡូវនេះវាហួបាត់អញ្ចឹងហួប្រហែលហើយគ្រាន់តែឆ្លងកាត់យើងទៅយើងដេកតាមហួតាមមួយថ្ងៃមួយយប់ទេនៅនេះហួបាត់ព្រោះព្រះអង្គមានអាយុមានបជនខ្លីបើព្រះអង្គមានបជនរាប់មួយសែនឆ្នាំយើងតន់នេះយើងតន់ព្រោះតំបានបាន2566 67ហ្នឹងទេហ្នឹងហើយអញ្ចឹងកាប់វាមានអញ្ចឹងហ្នឹងហើយអញ្ចឹងវាកម្រណាដែលមានពុទ្ធត្រាស់ដឹង5អង្គយើងមើលផែនដីផែនដីភាគច្រើន4អង្គ0 0ណា4អង្គ3អង្គ1អង្គ2អង្គ3អង្គអញ្ចឹងវាមាន1 2 3 4អញ្ចឹងផែនដីខ្លះក៏មានព្រះពុទ្ធត្រាស់ដឹង1អង្គទៅផែនដីខ្លះមានពុទ្ធត្រាស់ដឹង3អង្គទៅផែនដីខ្លះមានពុទ្ធត្រាស់ដឹង4អង្គទៅផែនដីខ្លះ0ហេវាអត់មានមាន5ហ្នឹងតែមួយហ្នឹងឯងតែមួយហ្នឹងគត់ផតកាប់វាកម្រមានខ្លាំងហ្មងហើយភាគច្រើនគឺសញ្ញកັບគឺអត់មានពុទ្ធត្រាស់ដឹងទេនេះពុទ្ធត្រាស់ដឹង28អង្គនេះណាផែនដីនេះមានពុទ្ធត្រាស់ដឹង4អង្គឆ្លងកាត់សញ្ញកັບ0នេះមកសងខៃមកបានមានពុទ្ធមួយអង្គត្រាស់ដឹងណាបន្តមកទៀតបានឆ្លងកាត់មកទៀតមកប្រហែលមកសងខៃមកអត់មានពុទ្ធត្រាស់ដឹងទេបានមកដល់នេះ4អង្គអញ្ចឹងទាំងងាំមកដល់យើងនេះតារាងហ្នឹងណាដល់យើងមកមើលសង្ខេបពុទ្ធវង្សនេះច្បាស់នេះចំនួនពុទ្ធ28អង្គនេះហ៎ពុទ្ធ23អង្គនេះហ៎វាឆ្លងកាត់អញ្ចឹងផែនដីនេះមានពុទ្ធត្រាស់4អង្គទៅបន្តមកទៀតសញ្ញកម្មមកសង្ខៃផែនដីនេះអត់មានពុទ្ធត្រាស់ដឹងទេបន្តមកទៀតបានមានពុទ្ធមួយអង្គត្រាស់ដឹងហ្នឹងទាំងរួមមកដល់ផតកាបយើងនេះមានពុទ្ធត្រាស់ដឹង5អង្គនេះឃើញបកកុសន្ធោបកោណកម្មមនុពុទ្ធកសបោពុទ្ធសំណាក់កដមនិងពុទ្ធស្អាមត្រីនេះឃើញគេគេវាឆ្លងអញ្ចឹងតែគ្រាន់តែថាក្នុងមួយតារាងនេះវាអត់មានផតកាបវាមានតែផែនដីយើងនឹងមួយទេណាហ៎វាមិនងាយមានទេក្នុងផែនដីទាំង5ប្រភេទហ្នឹងវាមិនងាយមានទេវាមាន0វាមាន1មាន2មាន3មាន4មាន5ហ្នឹងគឺកម្រណាស់មើលច្បាស់នេះគឺកម្រណាស់ហ្នឹងហើយខ្នាតទាំង3ប្រភេទនេះមានបញ្ញាធឹកសទ្ធាធឹកវិរិយធឹកនេះគ្រាន់តែជួបព្រះពុទ្ធអង្គនេះគ្រាន់តែហ្នឹងហើយតាំងប្រាថ្នាក្នុងចិត្តនេះគ្រាន់តែជួបព្រះពុទ្ធនេះទេមានចំនួនប្រមាណព្រះពុទ្ធមើលច្បាស់នេះអញ្ចឹងឆ្លងកាត់ប្រមាណផែនដីព្រះពុទ្ធឡើងចំនួនឡើងច្រើននេះណាហ្នឹងហើយបាញ់ចេញវាចាប្រាថ្នានឹងคลายទៅជាព្រះពុទ្ធណាហ្នឹងហើយនេះក៏នឹកភ្នោកការតាំងដោយកាយនិងវាចាហើយទទួលការព្យាករណ៍ណាអញ្ចឹងបើសិនរាប់ចំនួនព្រះពុទ្ធនឹងរាប់មិនអស់ទេគឺច្រើនណាស់វែងណាស់។